ចាសសូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់នៅរាល់ព័ត៌មាននិងចំណេះដឹងផ្សេងផ្សេងតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel យើងខ្ញុំបាននាំអារម្មណ៍ប្រិយមិត្តមកជួបអត្ថបទព័ត៌មានមួយមានចំណងជើងថាក្រុមដែលជួបជុំផឹកស៊ីបង្កសម្លេងរំខានប្រើប្រាស់សម្ដីនិងកាយវិការមិនសមរម្យមកលើសមត្ថកិច្ចបានចូលខ្លួនសំទុះជាសាធារណៈចាតែមុននេះចូលអត្ថបទព័ត៌មាននេះកាន់តែលំអិនសូមប្រិមិត្តមេត្តាជួយចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំម្នាក់មួយផងចុច Subscribe វិញហើយសូមប្រិមិត្តកុំភ្លេចចុចនេះសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតចាក្រុមការងារព័ត៌មាននិងប្រតិកម្មរហ័សនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញសូមធ្វើការបំភ្លឺនិងបកស្រាយជូនសាធារណជនឲ្យបានជ្រាបទាក់ទងទៅនឹងករណីសមត្ថកិច្ចចុះណែនាំអប់រំនិងបញ្ឈប់សកម្មភាពផឹកស៊ីចាក់ធុងបាសជារៀងលោឡាបង្កសំឡេងរំខានដល់អ្នកជិតខាងចាជាភារកិច្ចជាប្រចាំរបស់ក្រុមការងារព័ត៌មាននិងប្រតិកម្មរហ័សដែលតាមដានឆ្លើយតបនិងធ្វើវិចារសន្ទូនិងមានវិធានការចុះដល់ទីតាំងកន្លែងដើម្បីដោះស្រាយបញ្ហាជូនប្រជាពលរដ្ឋភ្លាមភ្លាមចានៅយប់ថ្ងៃទី29ខែមិថុនាឆ្នាំ2020វេលាម៉ោង 23:10 នាទីយប់បន្ទាប់ពីទទួលបានទូរស័ព្ទប្តឹងពីប្រជាពលរដ្ឋថាមានករណីជួបជុំផឹកស៊ីចាក់ធុងបាសបង្កសំឡេងរំខាននៅផ្លូវ409កែងផ្លូវ135ភូមិ2សង្កាត់ផ្សារដើមថ្កូវកំឡុងប៉ុស្តិ៍នគរបាលរដ្ឋបាលផ្សារដើមថ្កូវចំនួន2នាក់បានចុះដល់ទីតាំងភ្លាមៗដើម្បីធ្វើការណែនាំអប់រំនិងបញ្ឈប់សកម្មភាពរំខាននេះចាប៉ុន្តែក្រុមជួបជុំផឹកស៊ីមានគ្នាប្រមាណជា30នាក់ក្នុងស្ថានភាពស្រវឹងខ្លាំងដែលកំពុងផឹកស៊ីចាក់ធុងបាសលោឡាបង្កសំឡេងរំខានដល់អ្នកជិតខាងមិនអាចសម្រាកបានមិនត្រឹមតែមិនស្ដាប់តាមការណែនាំរបស់សមត្ថកិច្ចថែមទាំងប្រើប្រាស់សម្ដីនិងកាយវិការមិនសមរម្យមកលើសមត្ថកិច្ចហើយថែមទាំងចាប់ក្របួចកអាវរកវាយសមត្ថកិច្ចទៀតផងចាអត្តបទក្នុងព័ត៌មាននេះមានតែប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតពី Channel យើងខ្ញុំសូមប្រិមិត្តមេត្តាជួយចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំ Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា